លោកស្រីត្រីដាណាចេញមុខឆ្លើយតបទៅអ្នកថាឲ្យខ្លួនបងប្អូនខ្លួនឯងមិនដែលឃើញជួយស្អីទេជួយតែអ្នកដតីកញ្ញាឡុងទៅអស់ជាច្រានថ្ងៃទៅហើយដែលភៀបជំរងចម្រាស់របស់អ្នកជំនួយអនឡាញលោកស្រីត្រីដាណានិងស្វាមីរបស់រះជាសាវដែលមហាជនថាបានប្រើប្រាស់ពាក្យសម្ដីមិនសាមរម្យនិងមើលងាយទៅកាន់អ្នកក្រនៅតែមិនទាន់ចាប់ដាច់ស្រឡះនៅឡើយពីបណ្ដាញសង្គមខណៈដែលមហាជនជាច្រានទៀមទាឲ្យអ្នកជំនួយប дый ប្រពន្ធមួយគូនេះចេញមុខសម្តោប៉ុន្តែលោកស្រីត្រីដាណានៅតែអះអាងយ៉ាងដាច់អាហង្ការ ថាខ្លួនមិនបាននិយាយអអ្វីខុសលោកស្រីมันទៅទទួលសុំតោះចេះដាច់ខានស្រាប់ពេលដែរលោករដ្ឋលេខាធិការដែរជាស្វាមីបានចាញ់មកបង្ហោះសំ නේ មួយបកស្រាយ៉ាងវិញអនឡាញក្នុងអត្តន័យថាលោកมันបានប្រាពាកសំដីឬទងវើឲ្យប៉ះពាល់ធ្វើឲ្យនរណាម្នាក់ឈឺចាប់ឡើយក្រ ாய் ពីរឿងនេះมันតាន់ចាប់ស្រួលបូលផងស្រាប់តែម្សិលមិញនេះលោកស្រីត្រីដាណាបានធ្វើដំណើរទៅតាមបណ្ដាខេត្តហើយក៏បានជួបគ្រោះថ្នាក់ចរាចរណ៍មួយនៅតាមផ្លូវជំវិញនឹងរឿងជួបគ្រោះថ្នាក់ចរាចរណ៍នេះដែរ អ្នកខ្លះគិតថាលោកស្រីសម្ដែងលោកស្រីក៏បានបងខុសសារបកស្រៃទៅកាន់អ្នកដែលចោទថាលោកស្រីសម្ដែងថាម្សិលមិញបងខុសរឿងគេប៉ះឡានរួចក៏បន្តដំណ្នាក់ទៅមុខពេលបើក Facebook មកម្ដងទៀតស្រាប់តែដំណាងចៃច່າຍនឹងបកគលឹកខ្ញុំថត comment ញើមកបន្តបន្តថាគេ comment ខ្ញុំសម្ដែងខ្ញុំថាមិនចាំបាច់រវល់ទេធម្មតាដល់ឋានឹងពេកចង់ថា ਲੋ កពូចូលរួមសម្ដែងដែរមែនឬគាត់យកជីវិតគាត់មកប្រថុយដើម្បីលុយ100ដុល្លារនេះ គាត់បើកលានងោកមកបះលានខ្ញុំជាកំហុសគាត់ប៉ុន្តែឲ្យខ្ញុំធ្វើម៉េចទៀមទាថ្លៃជូចុលមិនដឹងអត់ប៉ុន្មានគាត់ក៏ភ័យធ្វើម៉េចបើគាត់ងងុយដេកមិនមែនស្រវឹងឬបាក់បំពេញភ្លឹងស្ទប់ដែរជាកំហុសចេតនាឡើយខ្ញុំមានតែណែនាំគាត់ថ្ងៃក្រោយងងុយត្រូវសម្រាកសិននេះជាការយោគយល់អស្ចារ្យគ្នាព្រោះបះប៉ុណ្ណឹងមិនអីទេកុំឲ្យតែក្រទណដាក់គាត់ទៀតបើជាការលួចឆក់ប្លន់នឹងបានលើកលែងមិនបានមិនបាននយាយអីចច្រើនទេ ត ch ែបងប្អូនអាចពិចារណាចោះថាក្នុងស្ថានភាពបែបនេះគូធ្វើបែបណាហើយបើប្រស់តាលុយ100ដុល្លារថាលោកពូយកជីវិតមកប្រថុយចូលរមសំដាញ់នឹងក៏តាមនឹងទៅតែខ្ញុំកោរពមនុស្សជុំវិញខ្លួនកោរពកិត្តិយសអ្នកដតៃណាក្រៅពីការបកស្រាយរួចហើយលោកស្រីត្រីដាណាក៏បានចាញ់មុខឡាយបកស្រាយបັນថែមទៀតជុំវិញរឿងក្រទឋានចរាចរណ៍នេះហើយលោកស្រីក៏បានផ្ញើសារទៅកាន់មនុស្សមួយចំនួននិយាយថាបងប្អូនឯងមិនជួយទេជួយតែអ្នកដតៃដល់លោកស្រីបញ្ជាក់ថាមនុស្ស ដោយលោកស្រីស្គាល់ខោគាត់ត្រូវណាស់បងប្អូនឪពុកម្ដាយខ្ញុំនៅរស់ខ្ញុំចិញ្ចឹមមួយពួយតោះបងប្អូនខ្ញុំមានប្តីមានប្រពន្ធក៏ខ្ញុំចិញ្ចឹមស៊ីចុកលើខ្ញុំទាំងអស់លោក ស្រីបានបានថែមថាចំពោះបងប្អូនដែលអាក្រក់ប្រៃផ្សៃមិនស្មើនឹងអ្នកតន្ត្រីមិនបាច់មើលអ្នកណាទេមើលតែបងប្អូនខ្ញុំទៅដឹងហើយពេលយើងល្អអត់បានទេចាប់ហែកយើងហ្មងបើសិនជាបងប្អូនគេល្អគឺគេវិចចាប់បងប្អូនគេពេលយើងជួយទៅជាអត់មានធ្វើអីទេរំពេងចាំតែយើងជួយរហូតដល់ពេលយើងលែងជួយយើងក្លាយជាមនុស្សអាក្រក់មួយរំពេចលោកស្រីបញ្ជាក់ទៀតថាបងប្អូនខ្ញុំខ្ញុំជួយតាំងតែពីអត់មានអ្វីទាំងអស់រហូត ដល់ខ្ញុំជួយឲ្យមានឡានជីខ្ញុំទិញឡានឲ្យជីទៀតនោះប៉ុន្តែចុងក្រោយនៅតែខ្ញុំអាក្រក់ហើយលោកស្រីបានផ្ដាំថាសាននេះជូនចម្ពោះអ្នកចូលចិត្តជួយគេដូចជាខ្ញុំមុននឹងជួយត្រូវនិយាយឲ្យច្បាស់ព្រោះខ្លាចវាទៅជាធំលាប់ធ្វើឲ្យមនុស្សខ្ជិលអត់ខំរកโรค CITE ចាំតែឲ្យគេជួយដល់ពេលយើងលេងជួយទៅជាយើងអាក្រក់សំខ្លាចហើយនិយាយមែនជុំវិញនឹងការលើកឡើងរបស់លោកស្រីត្រីដាណានេះផងដែរគេឃើញនៅមុននេះបន្តិចលោកត្រីវយោដែរត្រូវជាប្អូនប្រុស បੌរបស់លោកស្រីត្រីដាណានោះបានចាញ់មកបងអស់សាបែបនេះថាអ្នកខ្លះក៏និយាយចាញ់មកលឹះពេកហើយខ្ញុំដេកចាំតែឲ្យអ្នកឯងជួយ២កាលរឿងអ្នកឯងបិញឈប់ការងារខ្ញុំទាំងគ្មានហេតុផលធ្វើការចិត១ឆ្នាំឲ្យប្រាក់ខែតែ5-6ខែព្រោះតែជឿសំដីគេចាក់រុកថាខ្ញុំជាមនុស្សចង្រៃទៅពលុកមិនដាច់អ្នកឯងក៏បិញឈប់ខ្ញុំទៅបានជាខ្ញុំសូមចំណាយគេផ្ទះខ្មោចម៉ែអ៊ូប៉ន្តែអ្នកឯងមិនឲ្យចំណាយខ្ញុំតាមបីដោះស្រ াই ធនីកាហើយតាំងពីដើមមកខ្ញុំមិនមែនជាមនុស្សដេកចាំតែហុចដៃសំលុយពីអ្នកណាដែរហើយមនុស្សខ្ញុំបងប្អូននៅព្រៃភ្នៅប្រកាសជាស្គាល់ហើយថាខ្ញុំជាមនុស្សបែបណាខ្ញុំជាឆ្កែម៉ៅប៉ះកង់នៅក្រោមស្ពានព្រៃភ្នៅខ្ញុំមិនមែនជាប្រភេទមនុស្សអត់កំណើតដោយពាក្យគេថាទេហើយមួយទៀតរឿងផ្ទះនឹងឡានរបស់ខ្ញុំគឺខ្ញុំនៅបងរំលោះជាមួយធនីកាសត្វបើតែខ្ញុំគ្មានបញ្ជាក់ខ្ញុំខ្ញុំមិនបានថាឲ្យអ្នកណាគេទេបើ អ្នកខ្លួនឬដាក់ទៅ